ចុកបាយចុកដីខ្សាច់ទៅជាបាយ អូបងមីហ្នឹងហ៎ ចា ហើយលោកចូលទៅដង នៅ ក្រោក ធម៌បីដងនេះ ហើយ ចុកដីខ្សាច់ខ្លាយទៅជាបាយ ហើយលោកមុន គ្នាកុំខានអស់គ្នានៅលើហ្នឹងឥឡូវស្តាហ្នឹងនៅរស់តាណាស់ដីនិយាយណាប្រជុំ8ជាង9ជាង ហើយព្រះអង្គមីលោកមុនចូលដងក្រោកហ្នឹង មុនដកដូចថាលោកចេះបរួញខ្លួនណាលោកចេះបរួញដីហើយលោកចេះបរួញខ្លួនទៀតចូលភ្លុកចូលក្នុងដងហ្នឹងបាត់ហើយយីទីពីអ្នកទៀតជន់ពោះយីទីពីអ្នកហ្នឹងណា អូ ចូល3អង្គទាំងអស់ទាំងលោក ចូលហើយចេញមកវិញវិញ ហើយព្រឹកទេចាចាស់ទុំហ្នឹងនឹងអង្គុយអង្គុយ ខ្ញុំហូបតែមកបន្តិចចែកនោះអូនឯងទៅខាងលោកអត់ចែក តពីនេះនេះនេះអូនឯងមកនោះពីរថបីដែរ យាយតាទៅដងក្នុងព្រៃអ្នកមិនដល់សំមានបាយឲ្យក្អកហើយអ្នកមានសទ្ធាគួរតែមកប្រគេនធ្វើបុណ្យចំពោះលោក ងោទៅ ព្រៃស្ងប់ស្ងាត់ដែរបងប្អូនអើយនេះព្រៃ អើយអើយអូនញ៉ាំអាហារវាហើយបងចាប់វាហើយ នេះកន្លែងលោកគង់សមាធិក្នុងភ្នំហ៎បងប្អូននឹងយើងមកភ្នំមានថតកន្លែងសកម្មភាពលោកទាំងឯងលោកមិនឲ្យយើងរំខានលោកអីប៉ុន្តែយើងចេះតែមកយាយតាគាត់មកថ្វាយទៀនពោះសង្ឃនៅក្នុងកន្លែងសិពើងជ្រៃពើងជ្រៃនៅចកេះភ្នំត្បៃនេះ អូហើយឡង នេះកន្លែងប្រសង់លោកសមាធិលោកក្របចឹងទៅដាក់កស៊ូលោកសមាធិក្នុងភ្នំបងប្អូនអើយជ្រះថ្លាណាស់ លោកអូន សិតតែ ខ្ញុំថាកន្លែងនេះក៏សិន កន្លែងដែលលោកជ្រះថ្លាកន្លែងលោកធ្វើវិបស្សនាស្ងប់ស្ងាត់ហើយថ្ងៃនេះខ្ញុំបាទបានយកចង្ហាន់យកទៀនមកប្រគេន មួយចា ដល់ព្រះអង្គនៅក្នុងព្រៃស្ដុកក្នុងអាស្រមនេះក៏សូមចែកជូនទានដល់បងប្អូនពុកម៉ែអ៊ំពូមីងទាំងអស់សូមឲ្យលោកបាន មួយហ្នឹង បុណ្យបានកុសលគ្រប់គ្រប់គ្នាផង មួយទៀតហើយខាងនេះ នេះ ខ្ញុំដល់ងំចង់ច្រឡំ កន្លែងលោក អត់ទេមួយទៀត កន្លែងនេះកន្លែងលោកក្របចឹងទៅកន្លែងលោកសមាធិដង ដើរតាមក្រោមឡើងមកតាមតាមក្រោមឡើងតាមនេះមកចេះវិញ ចំចំទៀតទេ អត់ចុះទេបងចុះឯងអូនអត់ចុះលោកអត់ឲ្យចុះហងកុំចុះ កុំចោះលោក លោកអត់ឲ្យចុះ ប្រាប់មិញថាមាន នេះប្រឡោះនេះ សត្វសីហៈនៅតំណឹងគីឡូវាមិនទាន់ទៅអញ្ចឹងកុំអីតោះណោះទៅវិញ ឃើញហើយបង នេះប្រឡោះ ឃើញហ្នឹង ហ្នឹងហ្នឹងហ្នឹង គល់អឺ ពីរទឹមគ្នា ហ្នឹងហើយសត្វគោជ្រៃមិនចុះទេបងបាន អត់ទេបងអត់ចុះទេគាត់មកនេះមកឃើញបា 1000 នេះ ឆ្នាំ នេះអូន នេះនេះ ហ្នឹងហើយខ្ញុំមិនគេហៅហ្នឹងហ្នឹងមិនគេហៅជ្រោះជ្រៃហ្នឹងណា អូននេះចុះមកនេះ បាទហ្នឹងឃើញហើយឃើញហើយ អត់ទេមិនឃើញបាស់ហ្មងនេះធំហ្មងនេះធំខ្លាំងហ្នឹងហ្នឹងដើមធំនោះ បាទអូន ឃើញវាក្បួយក្បួយចូលគ្នាណា ក្រោមនោះឯងនោះនោះ ធំហើយដើមវាទូទូឲ្យ តែមានសត្វសីហវិដីក្រោមហ្នឹងតោះបានហើយ មកបាន ហ្នឹងលោកថាកុំឲ្យរត់ទៅរំខានវានេះកន្លែងលោកសមាធិនេះលោកថាមានសត្វសីហៈនៅតំណឹងយើងសម្គាល់តែសត្វសីហៈយើងដឹងជាសត្វអីហ៎ តា ចឹងយើងនៅខាងមុខនេះហ្នឹងហើយចឹងយើងអត់រំខានពួកគាត់ទេឲ្យគាត់រស់នៅបែបពួកគាត់យើងសុំតែមកត្រឹមមកថត ថ្ងៃមុន កម្មភាពទេ នេះបងចុះទៅដល់ព្រមនេះ ស្រស់ស្អាតណាស់បងប្អូនអើយស្រស់ស្អាតណាស់ដូចនៅលើឋានសួគ៌អញ្ចឹងនេះដុំពពកដែលវារសាត់មកនៅលើកំពូលភ្នំដល់ពេលធ្លាក់មកមានមេឃពពកខ្មៅខ្មៅពីលើអញ្ចឹងដូចនៅឋានសួគ៌អញ្ចឹងអានេះខ្ញុំថតពីព្រឹកម៉ោង6ព្រឹកហ្នឹងកាលពីម៉ោង5អីស្អាតជាងនឹងទៀតនេះនេះពយថ្មបែបធម្មជាតិសុទ្ធសាធបងប្អូនស្អាតស្អាតណាស់នេះទេសភាពបងប្អូនអើយនេះដិតយករូបភាពដ៏ស្រស់ស្អាតចែកជូនបងប្អូនមើលឲ្យបានឃើញថាភ្នំត្បែង រាជសីថ្ម3ដុំនេះតើស្អាតប៉ុណ្ណាស្រស់ប៉ុណ្ណានេះជក់ចិត្តបំផុតនៅកន្លែងនេះនេះបងប្អូននេះមានភ្នំហើយមានពពកនៅពីលើដូចនៅលើឋានសួគ៌មួយចឹងបងប្អូននេះក្តីសុខណាស់អ្នកដែលចូលចិត្តធម្មជាតិស្អាតណាស់ធម្មជាតិបែបតាមតំបន់យើង